តើពុទ្ធសាសនាមានប្រយោជន៍អ្វីខ្លះដល់សង្គមខ្មែររបស់យើងតើយើងកាន់ពុទ្ធសាសនានោះមានផលប្រយោជន៍អ្វីខ្លះតើអាចបង្កើតឲ្យយើងបានទទួលនៅតម្លៃអ្វីខ្លះដែលចេញអំពីការកាន់ពុទ្ធសាសនាគោរពពុទ្ធសាសនានេះមែនតើទៅពុទ្ធសាសនាបើយើងគិតទៅតាមប្រវត្តិសាស្ត្របានហូរចូលមកទឹកដីសុវណ្ណភូមិរបស់យើងគឺទឹកដីកម្ពុជារបស់យើងហ្នឹងមែនតើទៅដើមឡើយគេហៅថាសុវណ្ណភូមិជាកន្លែងពោពេញបរិបូរសម្បូរទៅដោយមាសពេជ្រប្រទេសដទៃផ្សេងមានចិនមានឥណ្ឌាអីជាដើមហ្នឹងមករកស៊ីជួញដូរនៅទីកន្លែងសុវណ្ណភូមិហ្នឹងឥឡូវហ្នឹងមែនតើទៅកាលពីមុនយើងលាតសន្ធឹងវែងឆ្ងាយក៏ប៉ុន្តែឥឡូវយើងសល់ប៉ុណ្ណឹងណាឥឡូវគឺថាអាស៊ីអាគ្នេយ៍ទាំងមូលហ្នឹងហៅថាសុវណ្ណភូមិហើយឥឡូវ10ប្រទេសតិចទៀត11ប្រទេសនឹងពីមុនលើយើងលាតសន្ធឹងច្រើនវែងឡាយមែនតើនឹងប៉ុន្តែឥឡូវយើងនៅប៉ុណ្ណឹងយើងរក្សាប៉ុណ្ណឹងឲ្យបានណាយើងរក្សាប៉ុណ្ណឹងឲ្យបានហើយទឹកដីសុវណ្ណភូមិហ្នឹងនឹងឲ្យសម្បូរហូរហៀតទៅទៀតនឹងអាស្រ័យដល់យើងចេះរក្សាចេះការពារណាចេះរក្សាចេះការពារអញ្ចឹងក្នុងហ្នឹងបើតាមប្រវត្តិសាស្ត្រពុទ្ធសាសនាបានចូលមកបដិស្ថាននៅទឹកដីសុវណ្ណភូមិហ្នឹងបើយើងមើលក្នុងសិលាចារឹកនៅក្នុងពុទ្ធសតវត្សទី2នៅក្នុងពុទ្ធសតវត្សទី2មានន័យថាមុនគឺសករាជទៅទៀតមានន័យថាពុទ្ធសាសនាបានជាង200ឆ្នាំពុទ្ធសាសនាពេលពុទ្ធបានត្រាស់ដឹងជាង200ឆ្នាំនឹងក៏ពុទ្ធសាសនាបានមកបដិស្ថាននៅលើទឹកដីសុវណ្ណភូមិដែលមានការផ្សព្វផ្សាយដោយស្ដេចគេហៅថាប្របាទធម្មាសោករបស់ចម្ពូទ្វីបបានឥឡូវនឹងប្រទេសឥណ្ឌានឹងឯងបានផ្សព្វផ្សាយមកទឹកដីសុវណ្ណភូមិនៅក្នុងពុទ្ធសតវត្សទី3នៅក្នុងឆ្នាំ234នឹងមកដល់នៅស្រុកខ្មែរយើងណាកាលនោះណាមុនព្រហ្មញ្ញសាសនាទៅទៀតមុនព្រហ្មញ្ញសាសនាទៅទៀតដែលគេឃើញសិលាចារឹកចាននៅវោកាញ់បច្ចុប្បន្ននៅកម្ពុជាក្រៅនឹងសិលាចារឹកហ្នឹងឃើញអញ្ចឹងណានឹងពុទ្ធសាសនាហូរចូលមកអញ្ចឹងយូរណាស់ណាបើគិតទៅជាឆ្នាំជាង2000ឆ្នាំហើយណាជាង2000ឆ្នាំនៅក្នុងពុទ្ធសតវត្សទី3អញ្ចឹងមានន័យថាខ្មែរយើងនឹងកាន់ពុទ្ធសាសនាមកហ្នឹងយូរហើយយើងមានវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដែលដកចេញពីពុទ្ធសាសនាហ្នឹងរាប់ពាន់ឆ្នាំមកហើយមិនមែនទៅតែថ្មីនេះទេយូរណាស់មកហើយទស្សនវិជ្ជាពុទ្ធសាសនាក៏ដូចជាព្រះឱវាទរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះធម៌នឹងឯងបានមកចាក់គ្រឹះនៅក្នុងពលឹងវិញ្ញាណខ្មែរក្នុងបេះដូងខ្មែរហ្នឹងយូរយារណាស់មកហើយបានខ្មែរយើងយកពុទ្ធសាសនាហ្នឹងធ្វើជាវិថីជីវិតមានន័យថាយកធ្វើជាមាគ៌ាយកធ្វើជាផ្លូវដើរជៀសវាងនៅសេចក្តីអាក្រក់គ្រប់យ៉ាងហើយបំពេញនៅសេចក្តីល្អដោះខាត់នៅសន្តានចិត្តឲ្យស្អាតឲ្យល្អបរិសុទ្ធបានគឺដើរតាមគោលការណ៍ពុទ្ធសាសនានឹងឯងដើរតាមព្រះធម៌ជាមាគ៌ាជាព្រះឱវាទដ៏ល្អត្រឹមត្រូវរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ពនាមព្រះសមណគោតមដែលព្រះអង្គបានត្រាស់នៅពធនឹងឯងគឺសច្ចធម៌បង្រៀនយើងគ្រប់គ្នានឹងឲ្យចេះធ្វើនៅអំពើល្អឲ្យវាចាកនៅអំពើអាក្រក់សពយ៉ាងឲ្យធ្វើខ្លួនឲ្យល្អឲ្យទៅជាមនុស្សល្អនៅក្នុងសង្គមអញ្ចឹងរហូតដល់ពុទ្ធសាសនាបានបង្រៀនយើងទាំងអស់គ្នាអប់រំយើងទាំងអស់គ្នាឲ្យចេះគោរពដឹងគុណមេត្តាបិតាឲ្យចេះគោរពដឹងគុណមេត្តាបិតាហេតុដូចម្ដេចបានជាពុទ្ធជាអម្ចាស់ព្រះអង្គអប់រំមនុស្សលោកទាំងអស់នឹងឲ្យចេះដឹងគុណមេត្តាបិតាឲ្យយើងទាំងអស់គ្នាជាកូនចៅចេះដឹងគុណមេត្តាបិតាគ្រូបាអាចារ្យបុព្វការីជនទាំងអស់ដែលបានធ្វើគុណបំណាច់មកលើយើងហើយនោះនឹងយើងក៏បីយល់រឿងទាំងអស់ហ្នឹងណាយើងក៏បីយល់រឿងទាំងអស់ហ្នឹងធម៌របស់ពុទ្ធនឹងមានហេតុមានបច្ច័យហេតុដូចម្ដេចបានជាលោកឲ្យដឹងគុណគោរពគុណតបគុណឲ្យដឹងគុណតើមេត្តាបិតានឹងជាអ្វីយើងក៏បីស្គាល់ណាក៏បីស្គាល់ហើយព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់សម្ដែងថាម៉េចមេត្តាបិតានោះដើម្បីយ
dương sầm đay nêu ca cờ rục côn đằng côn tọp côn có dương qua bầy squal hai thà hai đôi mặt đây ban thì dương tới thừa tọp thừa son côn chụp pua lục nẹo miền côn được bao dương nâng dương sặc sà tầng ngọc niệm của dương nẹo sặc sà nè bồn dương nẹo sặc sà dương nẹo điền sâu bà chấn dương trời vua âm pi hai nâng phal bà cái đại dương vua âm pi hai nâng phal hơi dương squal hai phải chạy hết dương nâng vua âm pi đầm lầy nè với đại chia tầm lấy rồi bao lúc nẹt đồ miền côn rồi bao dương hơi dương song côn tọp côn cửa rục côn lúc nẹt miền côn rồi bao dương nắng miền phải doi ở vậy khla miền phao phải doi ở vậy khla ở trên dương trăng đăng hai đăng phải chạy đăng phao nơi ca vừa rồi bao dương hoàng đại vua bộc Phậtศาสนาอบรมយើងឲ្យយកបញ្ញាទៅប្រើឲ្យយកបញ្ញាទៅប្រើឲ្យចេះរិះពិចារណាឲ្យដឹងហេតុផលច្បាស់លាស់មុននឹងជឿហើយមុននឹងធ្វើណាឲ្យយកបញ្ញាទៅប្រើឲ្យចេះពិចារណារកហេតុរកផលមិនឲ្យជឿដោយស្មានមិនឲ្យជឿដោយព្រាវឬក៏ថាតគ្នាដោយពុំមានហេតុផលនោះទេណាអញ្ចឹងពុទ្ធសាសនាអប់រំឲ្យយើងយកបញ្ញាទៅប្រើយកបញ្ញាទៅប្រើអញ្ចឹងយើងក៏បីស្គាល់ណាបងប្អូនទាំងអស់គ្នាស្គាល់ថាអ្នកណាជាអ្នកបង្កើតរូបកាយរបស់យើងនឹងអ្នកដែលបង្កើតរូបកាយរបស់យើងមកឲ្យរស់រានមានជីវិតរបស់យើងឲ្យកើតមកនេះរស់រានមានជីវិតនៅក្នុងโลกនេះថាអ្នកណាគេគឺមេត្តាបិតាគឺម្ដាយឪពុកដឹងយើងហៅប៉ាម៉ាក់នឹងយើងហៅថាម៉ែឪនឹងពាក្យខ្មែរយើងមានច្រើនមានតាំងពីមេត្តាបិតាតាំងពីម្ដាយឪពុកម៉ែឪណាហ្នឹងគឺមានន័យថាម៉េចថាអ្នកផ្ដល់កំណើតអ្នកផ្ដល់ជីវិតឲ្យយើងនឹងជាដំបូងជាដំបូងគាត់ផ្ដល់ជីវិតឲ្យយើងផ្ដល់កំណើតឲ្យយើងនឹងទី1បើសិនជាលោកអ្នកមានគុណម៉ែឪយើងនឹងមិនមានចិត្តអាណិតអាសូរមិនមានចិត្តព្រមវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាធម៌ទាំង4ហ្នឹងហៅថាព្រមវិហារធម៌ហ្នឹងទេគឺយើងមិនអាចមានកំណើតដល់ថ្ងៃនេះទេណាយើងមិនអាចមានកំណើតដល់ថ្ងៃនេះឡើយមែនតែនទៅតាំងពីយើងមកចាប់បដិសន្ធិណាមកចាប់បដិសន្ធិហ្នឹងមានន័យថាម៉េចមានន័យថាមកសុំកំណើតក្នុងផ្ទៃនៃម្ដាយក្នុងផ្ទៃនៃមេត្តារបស់យើងពេលខ្លះមេត្តារបស់យើងហ្នឹងយល់សពទៅទៀតយល់សពឃើញបុត្រហ្នឹងមកចាប់កំណើតមកសុំនៅក៏មានដែរហ្នឹងមានមេត្តាបិតាខ្លះហ្នឹងយល់សពអញ្ចឹងមានម្ដាយខ្លះយល់សពអញ្ចឹងក៏មានដែរហើយក៏លោកមានផ្ទៃទៅមានន័យថាកូននឹងមកចាប់កំណើតសត្វនឹងមកចាប់បដិសន្ធិមកចាប់បដិសន្ធិមកចាប់កំណើតនឹងឯងណានៅក្នុងផ្ទៃនៃមេត្តាឃើញទេពេលនោះចាប់ពីពេលនោះហើយលោកចាប់ផ្ដើមថែរក្សាគួរថែរក្សាគួរនឹងឲ្យបានល្អសូម្បីតែទទួលទានក៏លោកគិតដែរមិនហ៊ានទទួលទានហិលខ្លាំងទេខ្លាចក្រែងប៉ះពាល់ដល់បុត្ររបស់គាត់ឃើញទេលោកគិតថាព្រមវិហារធម៌ចាប់ផ្ដើមកើតមានចាប់ផ្ដើមកើតមានហើយពេលខ្លះហ្នឹងលោកទៅបួងសួងទៅបន់ស្រន់នៅកន្លែងណាដែលគាត់គិតថាមានស័ក្តិសិទ្ធិមានបន់បារមីស័ក្តិសិទ្ធិដែលគាត់គិតនោះសុំបុត្រធីតាក៏មានដែរសូមមានបុត្រប្រុសមានបុត្រស្រីជាដើមឃើញទេហ្នឹងព្រមវិហារធម៌របស់លោកចាប់ដើមស្រឡាញ់កូនណាចាប់ដើមស្រឡាញ់កូនមកហើយពីពេលនោះមករហូតមករក្សារហូតគួរហ្នឹង9ខែ10ថ្ងៃនឹងប្រសូតបុត្រមកណាប្រសូតបុត្រមកនឹងបាត់អធិប្បាយរាយរាប់ព្រះគ្រូរតនវិសុទ្ធនឹងរាយរាប់អំពីរឿងនឹងតើយ៉ាងណាទៅមុខបន្តិចទៀតនេះ
trong cái nào mà còn tại do trả trông từ mình hai đại dương tàu đằng đại dương tàu đằng dân bị nông máu cả thay là sao bệnh bạch dương là hôn máu bây là phải sâu chạp tây máu cao máu hơi ta bị tôi krôi chma á tự cha lục tha bị tôi krôi chma máu chỉ chăm bệnh bạch thay là sao xung bay tại sạch sở máu muôi mà vì lừa cô nâng có mình bàn phong có mình bàn phong nhích sạch sở máu nó slap ở hai đam bay với thang đam bay phiếp sọc san rồi bọc cốn đam bay sạch đây sọc rồi bọc cốn đam bay caru riêng miền chỉ vật rồi bọc cốn của rụp nâng ấy nâng chỉ chăm bay bạch thà ra hốt máu ôi che đào ôi trên này dây ôi che đập ôi che kịch ôi che hậu chọc sập bài sập vàng nắng cứ mà đài phục nắng mùn kỳ hơi chẳng ban và bột chi một cha và ăn trong sầm này thá bởi vì chỉ kêu vĩnh chỉ bóc bia trà chỉ kêu đàm rồi bọc câu muốn kì chỉ kêu đàm đó nằng việc đăng thầy chỉ kêu đàm chỉ kêu muốn kì bằng riêng ao che đây đa là dây đạp kịch sập bài sập vàng area bắt tầng buồn đắng biệt đà bị đa muốn kì hai bằng riêng câu sập vàng bóc bia trà ao che để dây ao che đào ấy tầng ao nè nè bọn này dây ông pi dương kết thẳng về khả năng xong bài bọn ao tê phật đà chui bên dây vì tê phật đá chứ tê phật đà đá vì bóc phật tê vi nằng chia tê phật đà đá mà bọc côn tầng ao này nè nó chỉ tê phật đà đá bên dây chỉ phụ ati tê vẫn chỉ tê phật đà đá bọn này dây ông pi bẹt prum bởi vì bẹt prum bên lâu kia cái thà bẹt prum rồi bọc cồn miền ấy bẹt prum nó miền prum vì hiền thọ buồn chẳng dừng chăm đó nâng khơi prum ấy khơi cái chạ mục buồn thấy đấy nâng phải sạt bà doán khơi đấy miền prum mục buồn muối tầm nàng ấy meta tị pí carona tị bay mụ tị tà tị buồn ở pê khả chặt mà đài phục nâng miên buôn nâng trong cuộc côn mên tá cứ vậy cứ cao rộp an côn nâng đời smile khné carona ca nất à sâu côn cướp cả lạc cái sạ chẳng chạp bị bật đệ son thì là hốt và sâu chạp tấy nó là hốt mà tiết vay tiết một tí ta cứ chất nâng rồi bà mà đài nâng tô tôn tờ rô côn sắp bê và lía nợ bê khơi côn ban sọc sả bài miền phiếp chùm rong chùm rán rung rương đời rương ở vay muôi miền ca tờ tuôn chơi chùm nè bị ca sắc xa ở rương ở vay xem có chất trây o rít đi chùm pua bọt thị đà là bọc côn bọt thị đà là bọc quạt nâng ô bê kha chất nông chia cần đa cần lá đói sờ lạnh côn đời smart khăn nè của miền sọc côn na rư cò lục miền chật nông cần để thay giang na sập côn giang na nốt cứ miền đa bị đá lục tay thật đâu chưa cần đá sờ lạnh côn cúp ru chẳng nâng prum bị hiền tho chẳng buồn nâng ban cái hai tháp bẹt prum nọ hai tháp bẹt prum rồi bọc côn nâng miền prum bị hiền tho buồn nó dừng chấm á tịch tiên nâng xua tịch tiên xua prum bị hiền tho buồn nâng lại chấm mà hơi đại mà đại phụcរបស់យើងមានចំពោះយើងហើយទីទៀតហ្នឹងយើងคลายទៅជាម្ដាយពុករបស់គេដែរអញ្ចឹងហើយអាហ្នឹងពេលហ្នឹងយើងមានព្រមវិហារធម៌ទាំង4ហ្នឹងវិញនឹងមានព្រមវិហារធម៌ទាំង4ហ្នឹងចំពោះកូនរបស់យើងដូចគ្នាអញ្ចឹងហ្នឹងអញ្ចឹងបានលោកសម្ដែងថាជាព្រះព្រំមួយទៀតលោកថាជាអហុណ័យបុគ្គលជាបុគ្គលដែលកូនគួរគោរពបូជាមានដាបិតាហ្នឹងណាកូនគួរគោរពបូជាលោកជាព្រះកន្លងលោកជាព្រះរស់មានន័យថាម៉េចព្រះរស់ក្នុងសន្តរថាម៉េចឮតែព្រះរស់ល្អណាស់បើព្រះហ្នឹងមានន័យថាម៉េចថាលោកកំពុងតែរស់រានមានជីវិតនៅឡើយលោកមិនទាន់ស្លាប់ទេលោកមិនទាន់ទទួលមរណភាពទេគឺម្ដាយឪពុករបស់យើងហ្នឹងជាព្រះរស់ហ្នឹងឯងមានន័យថាកំពុងតែរស់រានមានជីវិតដែលកូនទាំងអស់ហ្នឹង
គួរគោរពបូជាគោរពយ៉ាងម៉េចបូជាយ៉ាងម៉េចព្រះរស់របស់យើងហ្នឹងគោរពដោយការមិនស្ដាប់បង្គាប់ឬគោរពយ៉ាងណាអញ្ចឹងយើងត្រូវក៏បីយល់អញ្ចឹងយើងយល់ពីតម្លៃសិនយើងយល់អំពីថាហេតុដូចម្ដេចបានជាពុទ្ធជាម្ចាស់សម្ដែងថាម៉ែឪម្ដាយឪពុកឬមេត្តាបិតានឹងមានគុណអញ្ចឹងយើងយល់ពីហេតុនិងផលហ្នឹងឲ្យច្បាស់លាស់